ការប្រើប្រាស់ថ្នាំសណ្ដំវាមានភាពសំញាំប៉ុន្តែការប្រើប្រាស់បានត្រឹមត្រូវល្អវាអាចជួយឲ្យមានការបង្កើតឡើងនៅបច្ចេកទេសវះកាត់ថ្មីថ្មីឧទាហរណ៍ដូចជាការវះកាត់សរីរាង្គនៅក្នុងពោះដោយការចោះការវះសម្រាលកូនដែលបច្ចុប្បន្នយើងធ្វើទៅហាក់បីដូចជាកិច្ចការសាមញ្ញមួយចឹងពីព្រោះដោយសារបច្ចេកទេសនឹងមានការរីកចម្រើនផ្សេងពីនឹងទៀតយើងអាចធ្វើការជួសជុលការបាក់បែកឆ្អឹងឬជួសជុលសរីរាង្គផ្សេងទៀតឬក៏ការវះកាត់សង្គ្រោះជីវិតធំៗមួយចំនួនសុទ្ធតែអាចប្រព្រឹត្តឡើងដោយមានសុវត្ថិភាពមានផាសុកភាពហើយនឹងមានការជួយចាប់តិចបំផុតសម្រាប់អ្នកជំងឺហើយទាំងអស់ហ្នឹងវាកើតឡើងមកពីការរីកចម្រើនរបស់ការដាក់តាមសំណងដើម្បីងាយស្រួលក្នុងការតាមដានទស្សនានៅរាល់វីដេអូថ្មីៗសូមចុច Like Facebook Page និង Subscribe YouTube Channel CNG TV Cambodia